កូរ៉េខាងជើងរិះគន់សេចក្តីប្រកាសនៅក្នុងកិច្ចប្រជុំកំពូល NATO ប្រព័ន្ធផ្សព្វផ្សាយរដ្ឋ KCNA បាននិយាយនៅថ្ងៃសៅរ៍ទី13ខែកក្កដានេះដោយដកស្រង់សម្ដីរបស់អ្នកនាំពាក្យក្រសួងការបរទេសថាកូរ៉េខាងជើងរិះគន់យ៉ាងខ្លាំងចំពោះសេចក្តីប្រកាសនៅក្នុងកិច្ចប្រជុំកំពូលរបស់សម្ព័ន្ធយោធា NATO នាពេលថ្មីៗនេះមេដឹកនាំនៃបណ្ដាប្រទេសសម្ព័ន្ធយោធា NATO បានបញ្ជាក់លើការសន្យាសមាជិកភាពសម្រាប់អ៊ុយក្រែននិងបានប្រកាសជំហរកាន់តែខ្លាំងលើការគ្រប់គ្រងរបស់ប្រទេសចិនសម្រាប់រុស្ស៊ីក្នុងសេចក្តីប្រកាសមួយនៅសប្តាហ៍នេះក្នុងកិច្ចប្រជុំកំពូលនៅទីក្រុង Washington សេចក្តីប្រកាសនៅកិច្ចប្រជុំកំពូលបានចោទប្រកាន់ប្រទេសអ៊ីរ៉ង់និងប្រទេសក្រែងជើងថាបានបញ្ឆេះសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនដោយផ្ដល់ការគ្រប់គ្រងផ្នែកយោធាដោយផ្ទាល់ដល់ទីក្រុងមូស្គូហើយបានអំពាវនាវឲ្យប្រទេសចិនបញ្ឈប់រាល់ការគ្រប់គ្រងផ្នែកសម្ភារៈនិងនយោបាយសម្រាប់កិច្ចខិតខំប្រឹងប្រែងសង្គ្រាមរបស់រុស្ស៊ីសេចក្តីថ្លែងការណ៍របស់ក្រែងជើងនៅថ្ងៃសៅរ៍នេះបាននិយាយថាខ្លួនច្រានចោលសេចក្តីប្រកាសដែលបានចាត់ទុកថាឯកសារខុសច្បាប់រំលោភលើសិទ្ធិស្របច្បាប់នៃរដ្ឋអធិបតេយ្យឯករាជ្យនិងជាគោលនយោបាយនៃការប្រជុំមុខដាក់គ្នាដែលញុះញង់ឲ្យមានសង្គ្រាមត្រជាក់ថ្មីនិងការប្រជុំមុខដាក់គ្នាផ្នែកយោធានៅលើសកលលោកដោយឡែកប្រទេសក្រាំងត្បូងនៅសហរដ្ឋអាមេរិកនៅក្រៅកិច្ចប្រជុំកំពូលរបស់អង្គការ NATO បានចុះហត្ថលេខាលើគោលការណ៍ស្តីពីការបង្កើតប្រព័ន្ធរួមបញ្ចូលគ្នានៃការរារាំងបន្ថែមសម្រាប់ឧបទ្វីបកូរ៉េដើម្បីប្រឆាំងការគំរាមកំហែងនុយក្លេអ៊ែរនិងយោធាពីប្រទេសក្រាំងជើងដោយឡែកសមាជិកសភាគណបកប្រជាធិបតេយ្យ19រូបអំពាវនាវឲ្យលោកโจ Biden បញ្ចប់បំណងបោះឆ្នោតជាថ្មីការកើនឡើងនៃចំនួនសមាជិកគណបកប្រជាធិបតេយ្យនៅក្នុងសភាកំពុងអំពាវនាវជាសាធារណៈដល់ប្រធានបដីគណបកប្រជាធិបតេយ្យលោកโจ Biden ឲ្យបញ្ចប់បំណងបោះឆ្នោតជាថ្មីរបស់លោកបន្ទាប់ពីការអនុវត្តការជួចជិតដេញដោលមិនបានល្អរបស់អ្នកកាន់អំណាចវ័យ81ឆ្នាំរូបនេះទល់នឹងគូប្រជែងរបស់លោកមកពីគណបកសាធារណរដ្ឋលោក Donald Trump គណៈសមាជិកសភាជាច្រើនបានសម្ដែងការមិនសប្បាយចិត្តជាមួយបេក្ខជនលោកโจ Biden ហើយអ្នកផ្សេងទៀតបានគាំទ្រយ៉ាងខ្ជាប់ខ្ជួននៅផែនការរបស់អ្នកកណ្ដាលអំណាចរូបនេះគណៈយ៉ាងហោចណាសមាជិកសភាចំនួន19រូបបានជំរុញឲ្យលោកចាក់ចែងដូច្នេះគណៈបកនេះអាចជ្រើសរើសបេក្ខជនណាម្នាក់ផ្សេងទៀតលោក Biden បាននិយាយដដែលថាលោកមានបំណងនៅតែជាអ្នកកាន់តំណែងរបស់គណៈបកលោកហើយលោកនៅតែមានការគាំទ្រពីមនុស្សសំខាន់ៗនៅក្នុងគណៈបកសមាជិកគណៈបកប្រជាធិបតេយ្យមានការព្រួយបារម្ភថាលោកចាស់ពេកសម្រាប់ការនេះដែលអាចបណ្ដាលឲ្យពួកគេបាត់បង់អាសនៈនៅក្នុងសភានិងប្រសិទ្ធភាពធ្វើឲ្យពួកគេគ្មានអំណាចនៅក្នុងទីក្រុង Washington ប្រសិនបើលោក Trump ទទួលជ័យជំនះនៅសេតាវិមានមន្ត្រីការិយាល័យគណៈបកប្រជាធិបតេយ្យម្ចាស់ជំនួយនិងសកម្មជនកំពុងព្យាយាមកំណត់ថាតើលោក Biden អាចយកឈ្នះលោក Trump ក្នុងការបោះឆ្នោតនៅថ្ងៃទី5ខែវិច្ឆិកានិងបម្រើការងារក្នុងអាណត្តិរយៈពេល4ឆ្នាំទៀតនៅក្នុងសេតាវិមានបានដែរឬទេដោយឡែកលោក Biden ប្រាប់អ្នកបោះឆ្នោតគណៈព្យាយាមនៅក្នុងយុទ្ធនាការថាខ្ញុំមិនអីទេប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden បានត្រឡប់ទៅកាន់យុទ្ធនាការវិញកាលពីថ្ងៃសុក្រដែលលោកកំពុងស្វែងរកការធានាដល់អ្នកបោះឆ្នោតនៅគណៈបកប្រជាធិបតេយ្យអំពីកាយសម្បត្តិសម្រាប់តំណែងរបស់លោកបន្ទាប់ពីសន្និសីទសារព័ត៌មានមួយដែលពំបានធ្វើឲ្យស្ងាត់ស្ងៀមការអំពាវនាវឲ្យលោកលាលែងពីតំណែងបុរសអាយុ81ឆ្នាំរូបនេះបានប្រាប់ក្រុមអ្នកគ្រប់គ្រងនៅអាហារដ្ឋានមួយកន្លែងនៅទីក្រុង Northville រដ្ឋ Michigan ថាលោកត្រូវតែអ្នកលោកដុល្លារត្រាំនៅក្នុងខែវិច្ឆិកាយើងត្រូវបញ្ចប់ការងារនេះហើយលោកបានសន្យាទៅកាន់អ្នកបោះឆ្នោតថាលោកពុំមានបញ្ហាអ្វីទេប៉ុន្តែសម្លេងកើនឡើងរបស់សមាជិកគណៈបកប្រជាធិបតេយ្យជំរុញឲ្យលោក Biden លាលែងពីតំណែងបានបន្តកាន់តែខ្លាំងដោយបានអំពាវនាវជាចំហចំពោះលោកកុំឲ្យស្វែងរកការបោះឆ្នោតជាថ្មីបន្ទាប់ពីការជជែកដេញដោលមិនបានល្អទល់នឹងលោកត្រាំកាលពីថ្ងៃទី27ខែមិថុនាការជជែកវែកញែកនៅបន្តទោះបីជាលោក Biden ទទូចនៅក្នុងសន្និសីទសារព័ត៌មានក្នុងកិច្ចប្រជុំកំពូលរបស់អង្គការ NATO ក្នុងទីក្រុងWashington ថាលោកនឹងឈោះឈ្មោះម្ដងទៀតហើយនឹងទទួលជ័យជំនះលោក Biden មានកំហុសជាបន្តបន្ទាប់រួមទាំងការនិយាយសម្ដៅទៅលើអនុប្រធានបដីលោកស្រី Kamala Harris ថាជាអនុប្រធានបដី Trump និងការយល់ច្រឡំគ្នារវាងប្រធានបដីអ៊ុយក្រែនលោក Volodymyr Zelensky ជាមួយបរិះខ្លាំងរុស្ស៊ីលោក Vladimir Putin ដោយឡែកអ៊ីស្រាអែលបង្ហាញយានដ្រូននិងអាវុធដែលត្រូវបានរកឃើញនៅបរិវេណទីភ្នាក់ងារ UNRWA តំបន់កាហ្សាយោធារបស់ប្រទេសអ៊ីស្រាអែលបានចេញផ្សាយវីដេអូកាលពីថ្ងៃសុក្រដោយនិយាយថាខ្លួនបានរកឃើញយានដ្រូននិងសព្វាវុធផ្សេងទៀតជាអ្វីដែលគេហៅថាបរិវេណប្រយុទ្ធរបស់ក្រុមហាម៉ាស់នៅខាងក្នុងអតីតទីស្នាក់ការកណ្ដាលរបស់ទីភ្នាក់ងារ UNRWA នៅទីក្រុងកាហ្សាហើយបានជម្លៀសជនស៊ីវិលចេញពីតំបន់នានាមុនពេលវាប្រហារតេហ៊ានម្នាក់បាននិយាយថាកាលពីថ្ងៃមុនយើងបានរកឃើញទី
ាំងដល់រសើបមួយរបស់អង្គភាពក្រុមហាម៉ានៅក្នុងស្ថានភាពទីភ្នាក់ងារ UNRWA សេចក្តីថ្លែងការណ៍បានភ្ជាប់ជាមួយវីដេអូក៏បាននិយាយផងដែរថាទាហានរបស់កងកម្លាំងការពារជាតិអ៊ីស្រាអែលបានរកឃើញផ្លូវរួមក្រុមដីដ៏សំខាន់មួយរបស់ក្រុមហាម៉ានៅក្បែរនោះនឹងការផលិតអាវុធនៅក្រុមអាគារសកលវិទ្យាល័យមួយកន្លែងស្លាប្រដាប់អាវុធរបស់ក្រុមហាម៉ានិងក្រុមជីហាដអ៊ីស្លាមបាននិយាយថាពួកគេបានវាយប្រហារកងកម្លាំងអ៊ីស្រាអែលដោយគ្រាប់រុកកែតប្រឆាំងរត់ក្រោនិងការបាញ់កំភ្លើងត្បាល់ដោយបានសម្លាប់និងធ្វើឲ្យរងរបួសទាហានជាច្រើននាក់ប៉ុន្តែពុំទាន់មានការអធិប្បាយណាមួយរបស់កងទ័ពអ៊ីស្រាអែលលើការអះអាងទាំងនេះនៅឡើយជាលំនៅឋានរបស់ប្រជាជនជាង 1/4 នៅតំបន់កាសានៅមុនសង្គ្រាមទីក្រុងកាសាត្រូវបានបំផ្លិចបំផ្លាញរៀបដល់ដីនៅចុងឆ្នាំ2023ប៉ុន្តែពលរដ្ឋប៉ាឡេស្ទីនរាប់សែននាក់បានត្រឡប់ទៅរកលំនៅឋានវិញក្នុងគំនរបាក់បែកមុនពេលដែលអ៊ីស្រាអែលបានចេញបញ្ជាឲ្យពួកគេជម្លៀសខ្លួនចេញម្ដងទៀតដោយឡែកបន្ទាប់ពីកិច្ចប្រជុំកំពូល NATO លោកសេឡេនស្គីសុំជំនួយយោធាពីអភិបាលរដ្ឋអាមេរិកប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡេនស្គីបានស្វែងរកការពង្រីកការគ្រប់គ្រងសម្រាប់ជំនួយយោធារបស់សហរដ្ឋអាមេរិកដោយបាននិយាយទៅកាន់អភិបាលរដ្ឋជាច្រើនរូបកាលពីថ្ងៃសុក្រថាមេដឹកនាំពិភពលោកគួរតែមើលឃើញដោយខ្លួនឯងនៅការសម្លាប់រង្គាលដែលបានកើតឡើងចាប់តាំងពីរុស្ស៊ីបានឈ្លានពានប្រទេសរបស់លោកក្នុងរយៈពេលជាង2ឆ្នាំមកនេះការសុំអង្វររបស់លោកសេឡេនស្គីនៅក្នុងកិច្ចប្រជុំរដូវក្តៅរបស់សមាគមអភិបាលរដ្ឋនៅទីក្រុងសាលឡេកស៊ីធីបានធ្វើឡើងប៉ុន្មានថ្ងៃបន្ទាប់ពីមេដឹកនាំសម្ព័ន្ធយោធា NATO បានជួបប្រជុំគ្នានៅរដ្ឋធានីសហរដ្ឋអាមេរិកដែលបានសន្យាផ្ដល់ជំនួយបន្ថែមដល់អ៊ុយក្រែនលោកសេឡេនស្គីបានប្រាប់អភិបាលរដ្ឋថារឿងតែមួយគត់ដែលយើងស្នើសុំគឺការគ្រប់គ្រងឲ្យបានគ្រប់គ្រាន់មានប្រព័ន្ធការពារដែនអាកាសសម្រាប់ទីក្រុងនានារបស់យើងអាវុធសម្រាប់ទាហានស្រីប្ររបស់យើងនៅសមរភូមិការគ្រប់គ្រងក្នុងការការពារជីវិតប្រជាជននិងការកសាងឡើងវិញនេះជាអ្វីដែលយើងត្រូវការដើម្បីទប់ទល់និងរុញច្រានរុស្ស៊ីចៃពីទឹកដីរបស់យើងហើយដើម្បីបញ្ជូនសញ្ញាខ្លាំងដល់អ្នកឈ្លានពានផ្សេងទៀតដែលកំពុងមើលមកយើងសមាជិកសម្ព័ន្ធយោធា NATO ក្នុងសប្តាហ៍នេះបានព្រមព្រៀងលើកម្មវិធីថ្មីដើម្បីផ្តល់ជំនួយយោធាដែលអាចទុកចិត្តបានដល់ប្រទេសអ៊ុយក្រែននិងរៀបចំសម្រាប់សមាជិកភាពរបស់ប្រទេសនេះចូលក្នុងសម្ព័ន្ធ NATO ពួកគេបានប្រកាសថាអ៊ុយក្រែនស្ថិតនៅលើមាគាដែលមិនអាចត្រឡប់ក្រោយដើម្បីចូលជាសមាជិកសម្ព័ន្ធ NATO ប៉ុន្តែសមាជិកគណៈបក្សសាធារណរដ្ឋជាច្រើនរួមទាំងអតីតប្រធានាធិបតីលោក Donald Trump មានមន្ទិលសង្ស័យហើយក្នុងករណីមួយចំនួនបានប្រឆាំងទៅនឹងការបន្តជួយអ៊ុយក្រែនប្រយុទ្ធប្រឆាំងការឈ្លានពានរបស់រុស្ស៊ីក្នុងឆ្នាំ2022ប្រធានាធិបតីលោក Joe Biden បានលើកឡើងពីទួនាទីពិភពលោករបស់ការ NATO និងភាពខ្វែងគំនិតគ្នារបស់លោកជាមួយលោក Trump ជុំវិញបញ្ហាអ៊ុយក្រែនបន្ទាប់ពីកិច្ចប្រជុំកំពូល។